សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានសិល្បៈថ្មីៗដូច្នេះសូមបងប្អូនតាមដានស្ដាប់និងទស្សនាព័ត៌មានដូចតទៅពិតជាសយជន់លឺសយមែនទើបតែអស់$1,000ពីកម្មវិធីឋានសួរឬឋានរស់ពេលនេះអ្នកដឹកនាំសម្ដែងនិងជាអ្នកនិពន្ធនៅក្នុងផលិតកម្មរស្មីហងមាសបានជួបជាមួយគ្រោះថ្នាក់ទៀតថ្មីៗនេះនៅលើបណ្ដាញទំនាក់ទំនងសង្គមកំពុងតែមានការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះរឿងរបស់អ្នកដឹកនាំសម្ដែងនិងជាអ្នកនិពន្ធនៅក្នុងផលិតកម្មរស្មីហងមាសគឺលោកកៅសីហាដែលបានចូលលេងនៅក្នុងកម្មវិធី Hell or Heaven Cambodia ឬកម្មវិធីឋានសួគ៌ឬឋានរករដូវកាលទី1ត្រូវបានបាត់បង់ទឹកប្រាក់អស់$1,000បន្ទាប់ពីលោកបានឆ្លើយត្រូវសំណួរក៏ប៉ុន្តែបែរជាត្រូវបានកម្មវិធីថាចម្លើយដែលលោកឆ្លើយនោះគឺខុសទៅវិញយ៉ាងណាមិញស្រាប់តែកាលពីម្សិលមិញនេះមានរឿងដ៏គួរឲ្យភ្ញាក់ផ្អើលបន្ថែមទៀតនៅលើបណ្ដាញទំនាក់ទំនងសង្គមពេលដែលអ្នកដឹកនាំសម្ដែងរូបនេះបានបង្ហោះរូបជាច្រើនសន្លឹកបង្ហាញពីស្ថានភាពរបស់ខ្លួននៅក្នុងមន្ទីរពេទ្យក្រោយពេលដែលលោកបានជួបជាមួយគ្រោះថ្នាក់ត្រូវបាក់កជើងក្នុងនោះដែរផ្អែកលើសាររបស់លោកកៅសីហាបានសរសេរបន្ថែមដូចនេះថាសុយហេតុអីបានជាខ្ញុំខ្ញុំមានភារៈច្រើនណាស់លោកអើយមិនក៏មកត្រូវបាក់ផុយផុយអញ្ចឹងផ្អែកលើសារទាំងនេះពិតជាធ្វើឲ្យមហាជនក៏ដូចជាអ្នកលេងបណ្ដាញទំនាក់ទំនងសង្គមមានក្តីបារម្ភចំពោះរូបលោកកៅសីហាជាខ្លាំងព្រោះថាមិននឹកស្មានថាលោកត្រូវមកជួបរឿងសយផ្ទួនគ្នាបែបនេះនោះទេយ៉ាងណាក្តីក្រោយពីឃើញបែបនេះមហាជនជាច្រើនបានជូនពរលោកឲ្យឆាប់ជាពីរបួសដើម្បីអាចបំពេញការងារក្នុងពេលឆាប់ៗខាងមុខនេះផងដែរគួរបញ្ជាក់ផងដែរថាលោកកៅសីហាបានចូលលេងនៅក្នុងកម្មវិធីដ៏ល្បីឈ្មោះមួយដែលជាកម្មវិធីកំសាន្តរបស់ស្ថានីយ៍ទូរទស្សន៍ហងមាសគឺកម្មវិធី Hell or Heaven Cambodia ដែលលោកបានឆ្លើយរហូតទៅដល់សំណួរទី5ដែលមានទឹកប្រាក់ដល់ទៅ$1,000ខណៈដែលសំណួរនោះត្រូវបានមហាជនជាច្រើនធ្វើការរិះគន់ចំពោះបាតុស្ថានីយ៍ទូរទស្សន៍ហងមាសដោយសារតែសំណួរដែលបានសួរថាតើផ្លូវគោកនៅក្នុងប្រទេសកម្ពុជាបានបែងចែកជាប៉ុន្មានដោយមានជម្រើសឲ្យលោកកៅសីហាជ្រើសរើសមានរហូតដល់ទៅ4គឺ A B C និង D ដោយចម្លើយ A មាន2ចម្លើយ B មាន3ចម្លើយ C មាន4និងចម្លើយ D មាន5លោកកៅសីហាបានគិតយ៉ាងល្អិតល្អន់រួចជ្រើសរើសយកចម្លើយ A ដែលមាន2ប្រភេទប៉ុន្តែពិធីការនីគឺអ្នកនាងច័ន្ទកៅនិមលបានឲ្យចម្លើយនៅក្នុងសំណួរនេះថាមានដល់ទៅ3ប្រភេទទៅវិញដែលចាត់ទុកចម្លើយការឆ្លើយរបស់លោកកៅសីហាគឺជាការខុសទៅវិញដូច្នេះលោកកៅសីហាត្រូវបាត់បង់ទឹកប្រាក់អស់$1,000យ៉ាងណាបន្ទាប់ពីបានបាត់ផ្ដាល់ចម្លើយខុសនៅក្នុងកម្មវិធីនេះពិធីការនីច័ន្ទកៅនិមលនិងកម្មវិធី Heaven or Hell Cambodia ត្រូវបានមហាជនធ្វើការរិះគន់យ៉ាងខ្លាំងនៅលើបណ្ដាញទំនាក់ទំនងសង្គមទើបតែជួបរឿងសយដែលត្រូវបានបាត់បង់ទឹកប្រាក់អស់រហូតដល់$1,000ពេលនេះលោកកៅសីហាដែលជាអ្នកដឹកនាំសម្ដែងនិងជាអ្នកនិពន្ធនៅក្នុងផលិតកម្មរស្មីហងមាសបានជួបគ្រោះថ្នាក់ដោយត្រូវបាក់កជើងក្នុងនោះដែរផ្នែកលើសាររបស់លោកកៅសីហាបានសរសេរបន្ថែមថាលោកបានជួបរឿងសយហើយលោកនៅមានភារកិច្ចជាច្រើនណាស់ដែលត្រូវធ្វើហេតុអ្វីក៏ជើងរបស់លោកបាក់ផុយផុយអញ្ចឹងផ្នែកលើសារទាំងនេះពិតជាធ្វើឲ្យមហាជនក៏ដូចជាអ្នកលេងបណ្ដាញទំនាក់ទំនងសង្គមជាច្រើនបង្ហាញពីក្តីបារម្ភចំពោះរូបលោកកៅសីហាយ៉ាងខ្លាំងព្រោះមិននឹកស្មានថាលោកត្រូវមកជួបរឿងសយផ្ទួនគ្នាបែបនេះនោះទេបាទសម្រាប់ព័ត៌មានទី1នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅជួបនឹងសន្តាប់នៅព័ត៌មានទី2ជាបន្តទៀត
តារាចម្រៀងមាសសុខសោភាទទួលបានការគាំទ្រខ្លាំងនៅប្រទេសកាណាដាខណៈនៅថ្ងៃទី10ខែសីហាគឺជាការបង្ហាញវត្តមាននៅលើឆាកតន្ត្រីជាលើកចុងក្រោយផងដែរកម្ពុជាតារាចម្រៀងល្បីឈ្មោះបោះសំឡេងប្រចាំផលិតកម្មថោនគឺអ្នកនាងមាសសុខសោភាត្រូវបានមហាជនសង្កេតឃើញថានាងបានចេញដំណើរទៅធ្វើការសម្ដែងនៅឯក្រៅប្រទេសជាញឹកញាប់និងទទួលបានការគាំទ្រពីបងប្អូននៅក្រៅប្រទេសជាច្រើនផងដែរជាមួយគ្នានេះបច្ចុប្បន្ននាងកំពុងតែស្ថិតក្នុងប្រទេសកាណាដាដើម្បីបង្ហើរសំនៀងដ៏ពីរោះចែកជូនបងប្អូននៅទីនោះបានរួមលេងសប្បាយផងដែរដោយមានការគាំទ្រខ្លាំងពីបងប្អូននៅកាណាដានៅប៉ុន្មានថ្ងៃខាងមុខនេះនាងនឹងបង្ហាញវត្តមានតាមរយៈការសម្ដែងការច្រៀងរាំជាលើកចុងក្រោយ Last Call Khmer Band ក្នុងទីក្រុង London ខណៈដែលសម្បុតសម្រាប់ចូលទស្សនាគឺមានការដាក់តាំងលក់រហូតដល់ថ្ងៃប្រគំតន្ត្រីតែម្ដងដោយឡែកអ្វីដែលធ្វើឲ្យមានការចាប់អារម្មណ៍ជាខ្លាំងហើយក៏សម្គាល់នោះចំពោះការដាក់លក់សម្បត្តិសម្រាប់ការប្រគំតន្ត្រីគឺលក់អស់នៅក្នុងរយៈពេលមួយខ្លីតែប៉ុណ្ណោះដែលទាំងនេះបង្ហាញឲ្យឃើញថាបងប្អូនខ្មែរនៅប្រទេសកាណាដាគាំទ្រមានសុខសភាជាខ្លាំងនេះគឺជាជោគជ័យយ៉ាងធំធេងណាស់ក្នុងការបង្ហាញពីទឹកចិត្តស្រឡាញ់រាប់អានយ៉ាងជ្រាលជ្រៅពីសំណាក់បងប្អូនខ្មែរដែលរស់នៅប្រទេសកាណាដាចំពោះអ្នកនាងមានសុខសភាគួរបញ្ជាក់ថាការចេញទៅច្រៀងនិងសម្ដែងនៅលើទឹកដីប្រទេសកាណាដានេះគឺតារាចម្រៀងស្រីប្រចាំផលិតកម្មថោនគឺអ្នកនាងមាសសុខសភាបានសម្ដែងជាច្រើនកន្លែងមកហើយដោយមួយកន្លែងទៅមួយកន្លែងគឺមានបងប្អូនខ្មែរព្រមទាំងបងប្អូនបរទេសចូលរួមយ៉ាងច្រើនកុះករលើពីនោះទស្សនិកជនក៏សង្កេតឃើញថាបន្ទាប់ពីទំនេរពីការសម្ដែងមាសសុខសភាបានចំណាយពេលដើរកម្សាន្តនៅទីនោះយ៉ាងសប្បាយរីករាយផងដែរសូមបញ្ជាក់ផងដែរថាបើតាមគម្រោងតារាចម្រៀងមាសសុខសភាត្រូវវិលត្រឡប់មកកាន់ស្រុកកំណើតវិញនៅពាក់កណ្ដាលខែកក្កដានេះគម្រប់ក្នុងការច្រៀងសម្ដែងនៅប្រទេសកាណាដារយៈពេល3ខែប៉ុន្តែតារាចម្រៀងមាសសុខសភាបានសម្រេចចាត់ពន្យាពេលវិលត្រឡប់មកកាន់ស្រុកកំណើតវិញបន្ទាប់ពីការទៅដល់របស់តារាចម្រៀងនៅក្នុងផលិតកម្មរស្មីហងមាសគឺលោកឈុនសវណ្ណរាជដែលពួកគេនឹងចាប់ដៃគ្នាច្រៀងនឹងសម្ដែងនៅថ្ងៃទី27កក្កដានៅរដ្ឋម៉ុងត្រេអាល់នៅក្នុងភោជនីយដ្ឋានតុងប៉ោដូច្នេះហើយទើបធ្វើឲ្យតារាចម្រៀងមានសុខសភាសម្រាប់ចាត់ពន្យាពេលវិលត្រឡប់មកកាន់ស្រុកកំណើតវិញដោយស្នាក់នៅប្រទេសកាណាដារយៈពេល3ខែបន្ថែមទៀតយ៉ាងណាក៏មានមូលហេតុមួយទៀតផងដែរដែលធ្វើឲ្យតារាចម្រៀងរូបនេះសម្រាប់ចាត់ពន្យាពេលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញគឺដោយសារតែសាច់ញាតិខាងប្តីរបស់នាងគឺលោកអដារ៉ាបានហាមឃាត់ឲ្យនាងច្រៀងនឹងសម្ដែងនៅប្រទេសកាណាដារយៈពេល3ខែបន្ថែមទៀតបាទសម្រាប់ព័ត៌មានទី2នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមនាំអរំបងប្អូនទាំងអស់គ្នាទៅជួបនឹងសន្តាប់នៅព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់តារាចម្រៀងធីរ៉ានីទំលាយខ្ទេចគ្មានសល់រឿងអ្នកនិពន្ធយកលុយម្នាក់ដែលមិននិពន្ធបទចម្រៀងឲ្យខ្លួនតារាចម្រៀងសំនៀងស្រទន់គឺកញ្ញាធីរ៉ានីដែលត្រូវបានគេស្គាល់ថាជាម្ចាស់បទអូនដឹងនោះបានបញ្ចេញមុខមាត់អ្នកនិពន្ធបទចម្រៀងវ័យក្មេងម្នាក់ដែលបានរំលោភលើសេចក្តីទុកចិត្តរបស់នាងតាមរយៈការទារលុយមុននឹងផ្ដល់បទចម្រៀងជាក្រោយហើយនៅទីបំផុតលុយដែលឲ្យនោះគឺឲ្យគ្រប់ទៅហើយតែមិនដឹងបទចម្រៀងនៅឯណាឡើយអ្នកនិពន្ធដែលកញ្ញាធីរ៉ានីថាទារលុយនាងមុននឹងសរសេរបទចម្រៀងឲ្យតែពេលបានលុយហើយចាំបាត់មិនឃើញធ្លាក់បទចម្រៀងឲ្យនោះមានឈ្មោះថាលោកឆេងទីម៉ាធ្លាប់ឡើងច្រៀងនៅស្ថានីយ៍ទូរទស្សន៍ប៉ុស CTN ផងដែរប៉ុន្តែយ៉ាងណាធីរ៉ានីមិនបញ្ជាក់ឲ្យដឹងពីចំនួនទឹកប្រាក់ដែលត្រូវអ្នកនិពន្ធរូបនេះ
ធ្វើស៊ីឡើយម្ចាស់បតអូនដឹងរូបនេះបានឲ្យដឹងទៀតថាដោយសារតែខ្ញុំទុកចិត្តគាត់ឃើញគាត់ជាអ្នកសិល្បៈធ្លាប់ឡើងលើឆាកស្ថានីយ៍ទូរទស្សន៍ប៉ុស CTN អញ្ចឹងដែរទើបខ្ញុំឲ្យលុយគាត់មុនទើបឲ្យគាត់ផ្ញើបតចម្រៀងឲ្យខ្ញុំតាមក្រោយប៉ុន្តែទីបំផុតពេលបានលុយហើយគាត់មិនរវីរវល់ធ្វើបតចម្រៀងឲ្យខ្ញុំនោះទេធារនីបានបន្តថាការដែលខ្ញុំចេញមុខនៅពេលនេះគឺដោយសារខ្ញុំអស់ការអត់ធ្មត់ព្រោះខ្ញុំឲ្យលុយគាត់គ្រប់អស់ទៅហើយពេលគាត់ទៅខេតបាត់កាបូបលុយខ្ញុំក៏ផ្ញើលុយឲ្យគាត់ឥឡូវ3ខែទៅហើយបទចម្រៀងមិនដឹងជានៅឯណានោះទេកញ្ញាធារនីបានបញ្ជាក់ថាខ្ញុំធ្លាប់ប្រមានគាត់ដែរថាបើបងឯងធ្វើអញ្ចឹងដាក់ខ្ញុំប្រយ័ត្នខ្ញុំផុសឲ្យខ្មាស់គេតែគាត់ហាក់មិនខ្វល់ខ្វាយរកដំណោះស្រាយឲ្យខ្ញុំនោះទេខ្ញុំគិតថាលុយប៉ុណ្ណឹងមិនប៉ុន្មានទេតែខ្ញុំមិនចង់ឲ្យតារាផ្សេងទៀតរងគ្រោះដូចជាខ្ញុំទើបខ្ញុំចេញមុខនៅពេលនេះឲ្យហើយខ្ញុំអាចនិយាយបានថាអ្នកសិល្បៈគេស្រឡាញ់មុខមាត់កិត្តិយសណាស់គេមិនលក់មុខលក់មាត់អញ្ចឹងទេការដែលគាត់ធ្វើអញ្ចឹងបើខ្ញុំមិនចេញមុខទេប្រកាសជាប៉ះពាល់ដល់អ្នកនិពន្ធគេល្អល្អផ្សេងទៀតអញ្ចឹងខ្ញុំត្រូវតែនិយាយឲ្យគាត់បានដឹងខ្លួនខ្លះទៅធារនីថាមុនពេលដែលនាងបានចេញមុខនិយាយពីការចាញ់បោកអ្នកនិពន្ធឆេងទីម៉ានៅពេលនេះដោយសារតែអ្នកនិពន្ធរូបនេះបានតាក់ទងមកអូនស្រីរបស់នាងដែលជាតារាចម្រៀងម្នាក់ដែរពីការធ្វើបទចម្រៀងប៉ុន្តែគ្រាន់តែដឹងថាអ្នកចម្រៀងរូបនោះគឺជាប្អូនស្រីនាងអ្នកនិពន្ធរូបនោះក៏លែងហ៊ានតាក់ទងមកទៀតផងដែរធារនីបានបន្ថែមថាមិនដឹងថាតារាចម្រៀងណាខ្លះទេដែលបានជួបរឿងសោយដូចជានាងនៅពេលនេះព្រោះតែអ្នកនិពន្ធរូបនេះអញ្ចឹងដល់ពេលដែលវេលាដែលនាងត្រូវបង្ហាញមុខមាត់ឲ្យគ្រប់គ្នាបានស្គាល់អ្នកនិពន្ធបោកប្រាស់រូបនេះហើយយ៉ាងណាជំវិញការចោទប្រកាន់របស់តារាចម្រៀងធារនីទៅលើអ្នកនិពន្ធឆេងទីម៉ាថាបានធ្វើស៊ីលុយនាងនៅពេលនេះអ្នកយកព័ត៌មានពុំអាចសុំការបំភ្លឺពីអ្នកនិពន្ធឆេងទីម៉ានៅពេលនេះបានឡើយពីព្រោះតែបាទពុំមានការតាក់ទងបានចំណែកឯតារាចម្រៀងធារនីដែលធ្លាប់ចេញបទចម្រៀងជាច្រើនតាមរយៈ YouTube វិញនាងក៏ជាតារាចម្រៀងប្រចាំនៅហាង Happy Palace ដែលរួមអាជីពជាមួយនឹងលោកសានផានិតលោកសុសម៉ាចលោកពេជ្រពន្លឺលោកវណ្ណស័កនិងលោកអានវិសាលជាដើមដែលអ្នកចម្រៀងនៅទីនោះសរសើរនាងថាជាអ្នកចម្រៀងដែលស្លូតបូតនិងធ្វើការគោរពពេលវេលាណាស់បាទសម្រាប់ព័ត៌មានទី3នេះដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានស្ដាប់និងទស្សនាក៏ដូចជាការចូលរួមចុច Subscribe Channel របស់ខ្ញុំបាទផងដែរ